ថ្ងៃស្អែកគឺជាថ្ងៃប្រឡងអញ្ចេះទេសូមជួយប្រាប់គ្នាផងយាដល់ថ្ងៃប្រឡងមិនដឹងសុភ័យនៅឯណាអហើយគ្រាន់តែគិតទេក៏វាសែនឈឺក្បាលដល់ថ្ងៃប្រឡងឲ្យខ្ញុំអត់ចេះអីចេះយារៀនអស់ហើយតែវាចេះតែភ្លេចបើជាបានខ្ញុំដោះស្បែកជាងរត់គេចមិនដឹងអាម៉េចឲ្យគិតអីក៏មិនត្រូវអបើគេដល់ថ្ងៃប្រឡងខ្ញុំក៏ប្រយងដាក់នៅកន្លែងណាដាក់នៅកន្លែងក្នុងដាក់នៅក្នុងណាដាក់ក្នុងកប៉ៅធ្វើអត់ដឹងដើរចូលទៅដល់មកប្រឡងយកចេញមកហើយលួចមើលធ្វើដូចចោលតែបើថាមានគ្នាបោះទៅបោះមកហើយបើថាអត់ធ្វើធ្វើមុខដូចកថាខ្ញុំច្រឡងបាច់បាច់ដល់មកប្រមូលខ្ញុំធ្វើហើយទឹកខ្ញុំប្រកចោះវាមិនមែនជាល្បិចតែតាមការពិតវាគឺជាតិចនេះអត់ចេះកន្លែងណាឯងប្រាប់គ្នាមកឯងដឹងហើយថាជំនាញគ្នាគឺចោលតែពេលជួបប្រឡងប្រយងពេញពេញខោបើអត់ចេះប្រាប់មកឯងអ្នករ៉ាក់រងស្អែកគឺជាថ្ងៃប្រឡងអញ្ចេះទេសូមជួយប្រាប់គ្នាផងយាដល់ថ្ងៃប្រឡងមិនដឹងសុភ័យនៅឯណាអហើយគ្រាន់តែគិតទេក៏វាសែនឈឺក្បាលដល់ថ្ងៃប្រឡងឲ្យខ្ញុំអត់ចេះអីចេះយារៀនអស់ហើយតែវាចេះតែភ្លេចបើជាបានខ្ញុំដោះស្បែកជាងរត់គេចមិនដឹងអាម៉េចឲ្យគិតអីក៏មិនត្រូវអបើចូលដល់ថ្ងៃប្រឡងខ្ញុំក៏ប្រយងដាក់នៅកន្លែងណាដាក់នៅកន្លែងក្នុងដាក់នៅក្នុងណាដាក់ក្នុងកប៉ៅធ្វើអត់ដឹងដើរចូលទៅដល់មកប្រឡងយកចេញមកហើយលួចមើលធ្វើដូចចោលតែបើថាមានគ្នាបោះទៅបោះមកហើយបើថាអត់គ្នាធ្វើមុខដូចកថាខ្ញុំច្រឡងបាច់បាច់ដល់មកប្រមូលខ្ញុំធ្វើហើយតិចខ្ញុំប្រកចោះវាមិនមែនជាល្បិចតែតាមការពិតវាគឺជាតិចនេះអត់ចេះកន្លែងណាឯងប្រាប់គ្នាមកឯងដឹងហើយថាជំនាញគ្នាគឺចោលតែពេលជួបប្រឡងប្រយងពេញពេញខោបើអត់ចេះប្រាប់មកឯងអ្នករ៉ាប់រងថ្ងៃស្អែកគឺជាថ្ងៃប្រឡងអញ្ចេះទេសូមជួយប្រាប់គ្នាផងយាដល់ថ្ងៃប្រឡងមិនដឹងសុភ័យនៅឯណាអហើយគ្រាន់តែគិតទេក៏វាសែនឈឺក្បាលដល់ថ្ងៃប្រឡងឲ្យខ្ញុំអត់ចេះអីចេះយារៀនអស់ហើយតែវាចេះតែភ្លេចបើជាបានខ្ញុំដោះស្បែកជាងរត់គេចមិនដឹងអាម៉េចឲ្យគិតអីក៏មិនត្រូវអបើគេដល់ថ្ងៃប្រឡងខ្ញុំក៏ប្រយងដាក់នៅកន្លែងណាដាក់នៅកន្លែងក្នុងដាក់នៅក្នុងណាដាក់ក្នុងកប៉ៅធ្វើអត់ដឹងដើរចូលទៅដល់មកប្រឡងយកចេញមកហើយលួចមើលធ្វើដូចចោលតែបើថាមានគ្នាបោះទៅបោះមកហើយបើថាអត់ធ្វើធ្វើមុខដូចកថាខ្ញុំច្រឡងបាច់បាច់ដល់មកប្រមូលខ្ញុំធ្វើហើយតិចខ្ញុំប្រកចោះវាមិនមែនជាល្បិចតែតាមការពិតវាគឺជាតិចនេះអត់ចេះកន្លែងណាឯងប្រាប់គ្នាមកឯងដឹងហើយថាជំនាញគ្នាគឺចោលតែពេលជួបប្រឡងប្រយងពេញពេញខោបើអត់ចេះប្រាប់មកឯងអ្នករ៉ាក់រងស្អែកគឺជាថ្ងៃប្រឡងអញ្ចេះទេសូមជួយប្រាប់គ្នាផងយាដល់ថ្ងៃប្រឡងមិនដឹងសុភ័យនៅឯណាអហើយគ្រាន់តែគិតទេក៏វាសែនឈឺក្បាលដល់ថ្ងៃប្រឡងឲ្យខ្ញុំអត់ចេះអីចេះយារៀនអស់ហើយតែវាចេះតែភ្លេចបើជាបានខ្ញុំដោះស្បែកជាងរត់គេចមិនដឹងអាម៉េចឲ្យគិតអីក៏មិនត្រូវអបើចូលដល់ថ្ងៃប្រឡងខ្ញុំក៏ប្រយងដាក់នៅកន្លែងណាដាក់នៅកន្លែងក្នុងដាក់នៅក្នុងណាដាក់ក្នុងកប៉ៅធ្វើអត់ដឹងដើរចូលទៅដល់មកប្រឡងយកចេញមកហើយលួចមើលធ្វើដូចចោលតែបើថាមានគ្នាបោះទៅបោះមកហើយបើថាអត់គ្នាធ្វើមុខដូចកថាខ្ញុំច្រឡងបាច់បាច់ដល់មកប្រមូលខ្ញុំធ្វើហើយតិចខ្ញុំប្រកចោះវាមិនមែនជាល្បិចតែតាមការពិតវាគឺជាតិចនេះអត់ចេះកន្លែងណាឯងប្រាប់គ្នាមកឯងដឹងហើយថាជំនាញគ្នាគឺចោលតែពេលជួបប្រឡងប្រយងពេញពេញខោបើអត់ចេះប្រាប់មកឯងអ្នករ៉ាប់រង